នៅពងមុនណា មុនហ្នឹងកប់ប្រហែល2ថ្ងៃមុនត្រេះសូវបានពន្រាយទេចាក់ពូកចាក់ពូកចាំឬចាំបាន20ថ្ងៃមួយខែរឹមឬយ៉ាងដល់តែក្នុងទៅដៃណាអត់កើតអត់ទេបាត់មកទៅពីនោះគេនេះវាទឹកអំពូហើយវាក្នុងខែនេះឯងដែរដាក់ពូយអត់អីអត់ជីវិតនេះអូយទីប្រភេទនេះពូវិញពូទេកុំមួយតែពេលយើងនេះយើងរើអាមើលវាឆេកមើលវាអាណាដែលវាអត់ញើសអត់អុយទៅអានោះវាអត់ញើសអានោះឡើងខ្មៅឡើងខ្មៅខ្លះវានៅសអញ្ចេះអាឡើងខ្មៅវាឡើងស្អុយទៅបាត់ហើយដល់ពេលវាមិនទាន់ស្អុយវានៅអញ្ចេះវាមានប្រែពឿវាទៅណាបើយើងពន្រាយវាមួយវាខាងដីខ្សាច់វាសង្កត់ក្រាបវាឲ្យក្រាបដីខ្សាច់ញ៉ាំងមួយខ្ញុំតែខ្ញុំកប់ចេះកែងងាប់នោះវ៉ាតាយើងអត់បានថេ។